ាមួយសិភៅមួយសហគមន៍មួយពិតជាពិសេសណាសិភៅ1000ក្បាលចាត់ចូលនៅអត់កាត់ថ្លៃដល់ប្រិមត្តអ្នកអានក្នុងក្រុងប៉ៃប៉ែតនៅថ្ងៃទី8ដល់ថ្ងៃទី10ខែមេសាឆ្នាំ2023ខាងមុខនេះដែលមានទីតាំងស្ថិតនៅក្នុងបរិស័ន Hall ទល់មុខសាលាអន្តរជាតិ Elegant ក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យឆាប់ឡើងមិនត្រឹមតែមានកម្មវិធីសង្គ្រាមប៉ុណ្ណោះទេពួកយើងក៏មានរៀបចំកម្មវិធីធំធំផ្សេងទៀតដើម្បីផ្តល់ឱកាសឲ្យសិស្សានុសិស្សនៅក្នុងខេត្តបន្ទាយមានជ័យនៅក្នុងនោះរួមមានចែកសៀវភៅ1000ក្បាលប្រកបប្រជែងការអានចម្រុះប្រចាំខែសម្រាប់ទៅដំណើរកំសាន្តនៅប្រទេសជប៉ុនសិក្ខាសាលាទទួលបានចំណេះដឹងនិងការដាក់អាហារូបករណ៍ផ្សេងផ្សេងសាណាសៀវភៅឬពិព័រណ៍សៀវភៅនិងផលិតផលខ្មែរផ្សេងផ្សេងព្រមទាំងមានល្បែងប្រជាប្រិយខ្មែរដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខាងមុខនេះជួបគ្នានៅថ្ងៃទី8ដល់ថ្ងៃទី10ខែមេសាឆ្នាំ2023នៅបុរីសាធរកុំភ្លេចចូលរួមកម្មវិធីសូមអរគុណ